បរិមាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Arion Pharma Cambodia តុលាការបានចេញដីកាឲ្យប៉ូលីសស្វែងរកចាប់ខ្លួនអតីតមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិ8រូបបាទអញ្ចឹង8រូបហ្នឹងចាំមើលខាងប៉ូលីសក៏ចាប់ខ្លួនបានអត់ព្រោះតុលាការចេញដីកាទៅឲ្យហើយបាទអតីតមេដឹកនាំជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិចំនួន8រូបត្រូវបានតុលាការចេញដីកាបង្គាប់ឲ្យសមត្ថកិច្ចស្វែងរកចាប់ខ្លួនយកបផ្ដន់ទីតោតាមច្បាប់ពាក់ព័ន្ធទៅនឹងករណីរួមកំណត់ក្បត់ជាតិនិងញុះញង់ឲ្យប្រព្រឹត្តបទអុក្រិតជាអាតនេះបើយោងតាមនៃការចាប់ខ្លួនចុះថ្ងៃទី12ខែមីនាឆ្នាំ2019របស់លោកចៅក្រមកោយសៅបាទចៅក្រមស៊ើបសួរសាលាដំបងរាជភិបិញអតីតមន្ត្រីជាន់ខ្ពស់ទាំង8រូបមានដូចជាលោកសមរស៊ីលោកអេងឆៃអៀងលោកហូវ៉ាន់លោកតុច័ន្ទតុវ៉ាន់ច័ន្ទលោកស្រីមួសុខួរលោកអ៊ូច័ន្ទលោកម៉ែនសុថាវរិទ្ធនិងទី8លោកឡុងរីបាទជនសង្ស័យខាងលើត្រូវបានចោទប្រកាន់ពីបទរួមកំណត់ក្បត់ជាតិញុះញង់ឲ្យប្រព្រឹត្តបទអុក្រិតជាអាតប្រព្រឹត្តនៅប្រទេសកម្ពុជាទីកន្លែងផ្សេងផ្សេងទៀតកាលពីថ្ងៃទី20 21 22 23 24 25 26នៅថ្ងៃទី27ខែមករាឆ្នាំ2019សូមជម្រាបថាអតីតមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិតែ8រូបខាងលើនេះគឺពុំមានវត្តមាននៅក្នុងប្រទេសកម្ពុជាទេបាទអញ្ចឹងទោះបីជាមិនមានវត្តមានក៏ដោយប៉ុន្តែតុលាការបានអនុវត្តនីតិវិធីរបស់ខ្លួនហើយគឺថាចេញពីការស្វែងរកចាប់ខ្លួនបាទចាំមើលតើតើប៉ូលីសអង្គការប៉ូលសហការជាមួយប៉ូលីសអន្តរវេអសហការជាមួយប៉ូលីសអន្តរជាតិអាចនាំខ្លួនជនក្បត់ជាតិទាំង8នាក់ហ្នឹងបានអត់បាទបាទហ្នឹងហើយអញ្ចឹងយើងរងចាំមើលថាតើនៅថ្ងៃខាងមុខអ្នកទាំង8រូបត្រូវបានឃាត់ខ្លួនឬយ៉ាងណាបាទបាទអញ្ចឹងអ្វីដែលសំខាន់យើងជាពលរដ្ឋខ្មែរយើងត្រូវជួយគ្នាកសាងប្រទេសជាតិតែបើសិនជាស្ថិតក្នុងកំឡុងពេលពងធ្វើការហើយវាធ្វើវិធានសាសនាអ្វីមួយគឺច្បាប់នៃរដ្ឋកម្ពុជាពីមុនវាខុសពីឥឡូវណាបាទបាទឥឡូវនេះគឺរកម្មជាដែរអញ្ចឹងយើងដឹងហើយច្បាប់នីមួយៗទៅតាមគោលដៅទៅតាមគោលការណ៍របស់ការវិវត្តពីមួយដំណាក់កាលពីមួយដំណាក់កាលទៅមួយដំណាក់កាលដែលហៅថាចាស់ពីសង្គមលោកដល់ក្មេងជំនាន់ក្រោយគេហៅថាជំនាន់បាទជំនាន់នីមួយៗឬក៏ការវិវត្តនៃការដឹកនាំបាទអញ្ចឹងអ្វីដែលដឹកនាំនៅក្នុងកលតិស័កនិងគោលការណ៍នីមួយៗគឺមានច្បាប់របស់គេដើម្បីចែងនិងគ្រប់គ្រងដើម្បីឲ្យប្រទេសជាតិឬក្រុមគ្រួសារមានភាពនឹងណរបាទអញ្ចឹងមិនមែនចេះតែបង្កើតឡើងចោលការឡើងចោលទេបាទស្ថិតនៅក្រោមចុងបិញនៃមនុស្សរាប់រយនាក់ដែលជាសមាជិកនៃសភានិងប្រតិភូដើម្បីគ្រប់គ្រងថាឥឡូវនេះច្បាប់នេះយើងអនុម័តថាជាចូលជាធម្មមាននិងគោរពទាំងអស់គ្នាបាទប៉ុន្តែអ្វីដែលយើងមើលឃើញថាកន្លងមកនេះមានបញ្ហាកើតឡើងរវាងគណៈបកសង្គ្រោះជាតិនិងរាជរដ្ឋាភិបាលដោយមានជាលក្ខណៈផ្សេងរហូតដល់លោកកឹមសុខាទៅអួតនៅក្រៅប្រទេសដែលមិនទាន់បានជាជំនះនៅឡើយនោះបាទគាត់អួតថាគាត់បាទមួយខែចេញម្ដងមួយឆ្នាំចេញម្ដងទៅសហរដ្ឋអាមេរិកដើម្បីទៅរៀនពីគោលការណ៍នយោបាយដើម្បីផ្ដួលរំលំនេះយ៉ាងម៉េចបាទអញ្ចឹងយើងដឹងហើយនេះសារដោយសារមានវីដេអូច្បាស់លាស់បាទពីបរទេសទេប៉ុន្តែក្នុងនោះក៏លោកបាទគេហៅថាលោកបាទដែលជាថ្នាក់ដឹកនាំដែលគេហៅខ្វះចំណេះដឹងច្រើនបាទដូចជាស្ថានទូតអាមេរិកកន្លងមកនិយាយថាលោកកឹមសុខាគ្មានទោសអីទេបាទអញ្ចឹងលោកប្រហែលជាល្ងង់បាទសម្រាប់ធានដំគឺនិយាយចំអញ្ចឹងមកបាទអត់មានបកផ្សែងនិយាយអត់មានបកផ្សែងទេគឺយើងនិយាយចំតែម្ដងបាទព្រោះពេលនេះដំណាក់កាលនេះគឺដំណាក់កាលវះកាត់បាទមន្ត្រីតូចមន្ត្រីធំជន់បរទេសណាក៏ដោយបាទអត់មានចាំបកផ្សែងទេមិននិយាយយើងខ្លាំងតិចតិចគេលែងឲ្យទៅអាមេរិកបាទខ្ញុំនឹងទៅថ្ងៃណាមួយខ្ញុំទៅអាមេរិកនិយាយត្រង់ខ្ញុំមកបាទព្រោះអីខ្ញុំចង់ដឹងថាប្រទេសអាមេរិកហ្នឹងអស់ចាប៉ុណ្ណាធ្វើអីខ្លះហើយគាត់ដឹកនាំជឿនលឿនរបៀបម៉េចអានេះគេហៅថាគេទៅដើម្បីដកពិសោធន៍យកការងារហ្នឹងមកសាបគេថាបាយសាយទៅលើផ្ទៃប្រទេសនិងលើពិភពលោកបើមិនឲ្យយើងទៅមិនឲ្យខ្ញុំទៅខ្ញុំអត់បានបាយសាយខ្ញុំនៅតែនិយាយថាប្រទេសនេះឯងសិតសម្បូរទៅដោយមនុស្សដែល
ពោពេញទៅដោយប្រើលុយទៅទិញគេប៉ុន្តែលុយដែលអ្នកឯងប្រើហ្នឹងគឺអ្នកឯងទៅខ្ចីគេយកទៅទិញដែរដែរហើយបើសិនជាអ្នកឯងនិយាយដល់កម្រិតទៅរបៀបរៀនឲ្យបានយល់ជ្រៅមែនទែនខ្ញុំគិតថាប្រទេសអ្នកឯងហ្នឹងឯងជាអាយ៉ងរបស់អ៊ីស្រាអែលអេមកខ្ញុំអត់ដឹងរឿងខ្ញុំវាយចឹងព្រោះខ្ញុំមើលឃើញពីទំហំខាងលើនិងស្ថានភាពការនយោបាយប៉ុន្តែបើសិនជាខ្ញុំបានទៅខ្ញុំដឹងថាអ្នកឯងប្រទេសយ៉ាងម៉េចព្រោះឯងទៅឃើញគោលដៅបាទគេថាបានជួបម្ដងបានស្គាល់ម្ដងបានឃើញម្ដងប្រសើរជាងមិនបានឃើញហើយចេះតែនិយាយរាប់រយដងហើយតតមកគ្នាបាទបាទអញ្ចឹងសូមឲ្យគិតឡើងវិញចំពោះស្ថានទូតមួយចំនួនដែលលោកចេះតែនិយាយអត់មានការពិតហើយប្រទេសហីថាប្រទេសខ្មែរគ្មានសេរីភាពមែនអស់លោកដើរ24ម៉ោងក៏អត់ទើសក្បាលអ្នកណាដែរបាទនិយាយចំទៅប្រទេសនេះទូចណាស់បាទហើយបើសិនជាមានលទ្ធភាពទិញយន្តហោះហោះខ្លួនឯងក៏បានដែរគាត់ថាហោះមានកម្រិតមួយហោះមិនស្រួលបុកគេព្រោះអីចរាចររាល់ថ្ងៃបាទភ្ញៀវជាតិអន្តរជាតិមកទេសចរច្រើនណាស់បាទ